ពាក់ព័ន្ធជាមួយរឿងម្សិលមិញរឿងលុយ22ម៉ឺនហើយខោមួយឥឡូវនេះអាណាចេញមុខបកស្រាយហើយរឿងរ៉ាវនឹងយ៉ាងម៉េចអូនមានបានហៅគេទៅដឹកហើយឲ្យសុំគេមកដេកបន្ទប់ជួលទេម្សិលមិញហ្នឹង ខ្ញុំនិយាយចឹងម៉ែមុនដំបូងមុននឹងខ្ញុំនិយាយចឹងខ្ញុំគាត់ទេមកខ្ញុំថាចេះខ្ញុំទេក៏និយាយថាបងអឺបើឯងជួយដប់ខ្ញុំទៅអូឡ িম্ ពិកតិចមើលហើយគាត់ថាអីគេមកដេកកន្លែងបងសិនមកចាំបងជូនទៅពេលល្ងាចអូយបានហើយទេវីដេអូទេ យើងអ្នកតំខ្ញុំអត់ទេ គួរតិចទេហើយបាននិយាយ voice សលេងយល់អត់ អត់ទេទៅទេ ទេហើយបាននិ នេះ យាយ ហើយគេមក voice ដេកគេគេសុំមកដេកអាណៃសុំគេមកដេកចឹង ហើយមែនទេបងសិតសុំខ្ញុំដេកអោបយប់អីទៀត អូជួយតាពៅអា អីខូចមែនអីខូចមែន ខ្ញុំសុំកាត់បាយមកទៀតឆាតទៅបងខ្ញុំមកទាំងយប់ទៅដប់គេមករករឿងខ្ញុំទៀតថាចេះបាត់លុយ200បាត់លុយ200ហើយថាចេះហើយខ្ញុំនៅធ្វើការខ្ញុំមិនស្លន់គ្នាស្រីតែឯងហើយម៉ែឪនៅខេត្តហ្នឹងស្រីតែឯងគេលេងប្រុសមកវងអីបានហើយខ្ញុំទៅហ៊ានតតាំងមួយគេមែន អេអាបងអីខូចមែន តាពៅឲ្យមកនេះមកម្សិលមិញបងសួរអូនឯងអូនឯងថាมันបានពាក់ព័ន្ធអីសុំអោបសុំដេកឬក៏ពាក់ព័ន្ធសង្សារស្រឡាញ់អីទេចុះឥឡូវគេមកបកស្រាយថាសុំអោបគេមកយប់ពីរយប់ទេនេះ អាហ្នឹងអាហ្នឹង ហ្នឹងមិនអត់ អាហ្នឹងក៏ គឺធម្មតាមែន បើខ្ញុំក៏គាត់ឆាត ឥឡូវបងសួរមួយម៉ាត់ចេះអារឿងសុំអោបគេហ្នឹងពិតអត់សុំដេកអោបគេមកយប់ពីរយប់ហ្នឹង ពិតបើ គាត់ចឹងមកពៅហ៎ អាពេលហ្នឹងវាអត់ទាន់មានរឿងទេហ្មង អត់មានរឿងទេអា អាពេលហ្នឹង អូនឯងមកដេកបន្ទប់បងលេងមួយយប់សិនមកបងសុំដេកអោបមួយយប់ពីរយប់ទេថាចឹងហើយនិយាយប្រាប់គេទៀតតែអាហ្នឹងដោយសារវីដេអូ call ចឹង record សលេងអត់បានទេបង ចុះអាពេលហ្នឹងអាអូននេះដឹកមកបានអោបទេ អត់ទេ អត់អោបទេណា អត់ទេតែលក្ខណៈដើរប្រាប់គេអីចឹងថាខ្ញុំនឹងសង្សារគាត់ បានជ័យមួយម៉ាត់ទេយល់ ទេអ្នកនៅបន្ទប់មួយយើងនិយាយ ថាមែនថាមែនទេ កុំបាច់ទៅកែកទេយល់អត់ កែកមួយទេ មានមានទឹកដប់វាអត់ដែលខ្លាចភ្លើងអី ជ្រុះនោះជ្រុះវាតាណាក៏ឃើញតែសក់និយាយទៅក៏លុកលៀនដែរឃើញតែសក់ដែរបើនិយាយពីបន្ទប់ទឹកវិញណាតែអស់ហើយដោយសារតែសរសៃសក់ហ្នឹងប្រើអីក៏អត់ត្រូវដែរតែឥឡូវមកប្រើជាមួយនឹងឈុតសក់របស់ Uwell តែមកអត់ទៅទេឃើញសក់ខ្ញុំប្លែកហ្មងសក់ក៏អន់ជ្រុះសំខាន់ណាកូនសក់ដោះមកឡើងចងចាំងពេញក្បាលហ្មងឃើញសក់ខ្លួនឯងឡើងអលោះអលោងឡើងកុនហ្មងណា មកដល់ គាត់ថាខ្ញុំអត់បាននិយាយថាយើងសង្សារខ្ញុំទេខ្ញុំថាយើងនឹងប្អូនខ្ញុំ ហើយប្រាប់ថា ថា ចេះ មិត្តភក្តិខ្ញុំ ហើយគេ អាអញ្ចឹងសង្សារណៃ គេប្រាប់ថា មែនទេបង អា ថាខ្ញុំនឹងសង្សារយើងហើយយើងឲ្យខ្ញុំនឹងមកដេកបន្ទប់យើង3ថ្ងៃទៀតហើយខ្ញុំថាចេះអឺឥឡូវខ្ញុំសុំមកវិញមកព្រោះអីមកតាំងពីនេះមកត្រូវធ្វើការហើយពេលល្ងាចឡើងហ៎ប្រាប់ចែថាមកដល់ហាងតាំងពីព្រឹកហើយខ្ញុំអត់បានមកដោយសារអីគាត់ថាចេះទៅលេងកន្លែងគាត់ដេកលេងនៅនឹងសិនទៅហើយទៅខ្ញុំក៏ព្រមទៅពេលល្ងាចឡើងខ្ញុំឆាត់ទៅបងខ្ញុំសុំទៅវិញហើយបើឯងជួខ្ញុំទៅអត់ពេលល្ងាចខ្ញុំឆាត់ទៅចឹងទៀត បែងនៅលួងខ្ញុំឲ្យដេកហ្នឹងអីហ្នឹងហើយខ្ញុំទាមកវិញក៏អត់ឲ្យដែរថាចេះនៅដេកហ្នឹងមួយយប់ពីរយប់អីសិនទៅសុំដេកអោបសិនរួចចាំជូនមកហើយខ្ញុំប្រញាប់ធ្វើការ អូនចាស់លុយមកនេះមើលឥឡូវមិនឥឡូវគេប្រកែកថាបានយកនេះឥឡូវមានផតាំងឬក៏សាក់សីអីអំណាស់អំណាងថាគេយក តាំងខ្ញុំមាន ឥឡូវគួរបញ្ចប់បែបណាឥឡូវនេះគួរបញ្ចប់បែប ខ្ញុំ ណា ចង់បានតែខោយកខោឲ្យប្រពន្ធខ្ញុំវិញមក យកខោពណ៌អីគេ ខោពណ៌នេះហើយ ខោពណ៌ដោះគោ ក្រែម ប្លាក់ក្រែមទៀត បាទ ហើយមិនបានបានបាន អត់ទេយកបងព្រោះខ្ញុំចិត្តដងថ្ងៃបងបន្ទប់ឯងថ្ងៃ16ហ្នឹងហើយលួចទៅបាត់ទៀត ហើយមិនបានច្បាស់ថាគេយកលុយ22ម៉ឺនមកគេប្រកែកថាបានយកនេះ ខ្ញុំសួរមិត្តភ័ក្ដិខ្ញុំទៅប្អូនមិត្តភ័ក្ដិខ្ញុំនិយាយប្រាប់ខ្ញុំមិញថាម្នាក់ហ្នឹងដេកមួយមួយមួយគាត់យប់មិញអញ្ចឹងហើយហើយខេងខ្ញុំសួរទៀតថាបើឲ្យមានខេងខោពណ៌ទឹកដោះគោជើងបាត់ហើយលាក់ក្រែមមកគាត់ថាខ្ញុំខេងពាក់យប់មិញ អហើយបាក់ហើយអូនឯងក៏ស្គាល់ខោប្រពន្ធអូនឯងទៅ បាទប្រពន្ធខ្ញុំប្រាប់ថាខោហ្នឹងប្រឡាក់ក្រែម ថា ឲ្យយកខោឲ្យខ្ញុំវិញ ឥឡូវគេចង់បាន គេចង់បានខោទៅហ៎ ហើយបើខ្ញុំអត់បានលួចមានអីសងទេ បានលួចផងណា បានលួចមិនបើប្អូនមិត្តភក្តិខ្ញុំនិយាយថាយើងពាក់យប់មិញនេះ អាឥឡូវគេ គេយកមកឥឡូវនេះ យកមិញទៅណា យប់មិញមែនអត់យប់មិញខ្ញុំដេកនៅហាងពាក់ខោខ្លី ដេកទស្សនៈ អឺលេខចាំណា វីដេអូមានណាថត TikTok យប់មិញ ឥឡូវចង់ចង់ចង់ស្ដាប់អត់ យើងហ៊ានអត់ ឥឡូវចង់ស្ដាប់អត់ ទៅយប់វាមកហើយចង់និយាយថាចេះខោ1 4 5រៀលហ្នឹងខ្ញុំអត់មានសមត្ថភាពទិញមែនបើថ្នាក់ក្រលហាមដើរលួចខោគេនេះខ្ញុំឆ្ងល់នេះ ឥឡូវបើយកមិញគេនិយាយគេនិយាយមិញនេះប្រាប់ខ្ញុំថាម្នាក់ហ្នឹងពាក់ខោពណ៌ទឹកដោះគោជើងប៉ាត់ប្រឡាក់ក្រែមនិចនេះទៅនេះហើយដេកទស្សនៈមួយគេយប់មិញទៀត នេះចាំណាមួយគេយកមិញ យប់មិញខ្ញុំអត់បានទៅណាឯងខ្ញុំនៅកន្លែងធ្វើការដេកនៅកន្លែងធ្វើការ ហើយចង់ស្ដាប់ឆាតនេះ ឲ្យវានិយាយនិយាយប៉ិតហងនិយាយនិយាយអត់ប៉ិតចោះទៅខេតអត់អត់តន់ណាខ្ញុំ ឥឡូវអូនចេះ ចោះអត់រួចទេ ឥឡូវចង់ឥឡូវនេះចង់ឥឡូវចង់បានខោឥឡូវចង់បានខោបើខាងនេះទិញខោអត់ឯងព្រមអត់ អត់ទេខ្ញុំចង់យកខោហ្នឹងអត់មានទិញទេខ្ញុំចង់បានអាខោប្លាក់ក្រែមហ្នឹង ចង់បានខោផ្លាក់ក្រែមនេះទៀត សំខាន់ សំខាន់ប៉ុណ្ណាបើ ខ្ញុំចង់ចង់បានខោហ្នឹង ឆ្នាំថើបដំបងប្រពន្ធអូនឯងណោះ បាទ អូថ្លៃខោអនុស្សាវរីយ៍ស្នាមអនុស្ ហើយ សាវរីយ៍ បើញ៉ាំមានខោឲ្យហ្នឹងបើញ៉ាំបានយកឲ្យខ្ញុំមានអី ឥឡូវបើអូននេះឥឡូវបើមានអូនឲ្យខោហ្នឹងយក អេខោបងខ្ញុំឲ្យមិនត្រូវឲ្យ ទេណាឃើញទេ ខោគេទុំទិញយកខោចឹងមកឲ្យ ហើយខោនេះក៏បងខ្ញុំឲ្យហើយខ្ញុំមានខោតំទិញមកពីណា គាត់អត់មានលុយទិញខោអត់ ទេ ទេ ខោពុនណាត្រូវជាខោអូនស្រីនេះអត់ ត្រូវបងត្រូវ ហើយស្អីអីនិយាយមើល សាច់អី ប្រពន្ធខ្ញុំរៀងប៉ុណ្ណឹងតែកម្ពស់ជាងហ្នឹងតិច គាត់រៀងប៉ុណ្ណឹងកម្ពស់ប៉ុណ្ណឹងចកេះប៉ុណ្ណឹង ពោះជាងហ្នឹងបន្តិចហើយខ្ញុំ អូ ទៅទៀន ស្គាល់ដែរស្គាល់ដែរ ខ្ញុំទៅឃើញ ទៅឃើញ ស្គាល់ស្គាល់ពុនអូនឯងដែរ ឃើញ ឥឡូវ បាទទៅ អាអូនអាបោះចូលតាបោះលុយចោល22ម៉ឺននេះបោះខោចោលមួយទៀតហ៎ អត់បោះទេយកខោ បោះលុយបោះខោណោះ បាទបោះលុយចោល ឥឡូវបើបើបើថាចាបើខ្ញុំបានលួចលុយលួចខោ បោះខោនោះទេណា បាទ ថាខ្ញុំបានលួចលុយលួចខោហ្នឹងខ្ញុំឲ្យវិញហើយតែនេះអត់បានហ្នឹង បងប្អូនរឿងដែលបងប្អូនចង់ដឹងឥឡូវនេះអាណែតបានចូលធ្វើការបកស្រាយហើយអ្វីដែលយុវជនពីរនាក់កាលពីម្សិលមិញបានអះអាងថាអាណែតបានធ្វើការលួចលុយ22ម៉ឺននិងខោកបយមួយបាទពណ៌សអាណែតក៏បានឆ្លើយមកវិញថាអត់បានធ្វើការលួចនោះទេបាទសមត្ថភាពគាត់មានលុយទិញខោពាក់ហើយអាណាទៅហ៊ានលួចលុយគេនៅក្នុងបន្ទប់របស់គេអាណែតបកស្រាយអញ្ចឹង ប្រិយមិត្តទជនយើងបាទហើយរឿងដែលឆាតឲ្យទៅយកហ្នឹងគឺមានមូលហេតុរបស់វារឿងអាប្អូនប្រុសនេះក្រោយនេះបាទតេតកេបាទតេតកេសុំដេកអោបបាទពី3យប់បន្ទាប់មកទៀតឆាតចូលឡើងឆានឡានខាងស្រីក៏បានឆាតឲ្យទៅយកបាទប៉ុន្តែមកយកមកដល់បន្ទប់កន្លែងកាត់ហេតុហ្នឹងក៏ប្អូនស្រីមិនបានដេកអោបអីជាមួយប្អូនប្រុសនេះដែរបាទក៏ចាក់ចេញទៅបងប្អូនប្រិយមិត្តបន្ទាប់ពេលដែលចាក់ចេញហ្នឹងក៏មានរឿងរ៉ាវបាត់លុយនឹងតែម្ដងទៅប្រិមត្តជនឡើយអាណែតក៏បានបបកស្រាយដែរថាគាត់អត់ដឹងទេគាត់អត់បានធ្វើការលួចនោះទេបាទហើយឥឡូវនេះភាគីដែលជាម្ចាស់លុយបាទមិត្តភ័ក្តិរបស់អូននោះបាទក៏គាត់ព្រមបោះចោល22ម៉ឺននឹងដែរប៉ុន្តែសុំតាខោប្រឡាក់ស្នាមក្រែមបាទរបស់ប្រពន្ធរបស់គាត់គឺគាត់ចង់បានតាខោនឹងវិញទេហើយអាណែតថាមានខោណាឲ្យបើគាត់មិនបានលួចផងបាទរឿងហ្នឹងគឺឥឡូវនេះពួកគាត់បញ្ចប់គ្នាឲ្យបងប្អូនប្រិមត្តជនអរគុណប្រិមិត្តដែលតាមដានទស្សនា សម្រាប់យុវតាពុកម៉ាក់បងប្អូនដែលមានបញ្ហាចុករយឆ្អឹងខ្នងគៀបសាច់ដុំលមូលសាច់ដុំចុកកករយបាតជើងអញ្ចឹងបងប្អូនទាំងគ្នាបាទមានបញ្ហាឈឺកន្លែងណាបិទកន្លែងហ្នឹងជាមួយនឹងអៀកយិនសិនយ៉ាងធា